ជាបន្តទៅនេះសូមជូនប្រវត្តិបុណ្យមឃបូជាពួកពុទ្ធសាសនិកជនគ្រប់បណ្ដាប្រទេសទាំងអស់ក្នុងពុទ្ធសាសនមណ្ឌលនៃព្រះពុទ្ធសាសនាតាំងពីបុរាណកាលរៀងមកបានសន្មតកំណត់យកថ្ងៃពេញបូរមីខែមិគរាល់ឆ្នាំថាជាថ្ងៃដែលមានសារៈសំខាន់មួយក្នុងការប្រមធ្វើពិធីបូជាដែលគេនិយមហៅថាថ្ងៃមិគបូជាធ្វើមិគបូជាបុណ្យមិគបូជាក្នុងថ្ងៃ15កើតពេញបូរមីខែមិគព្រះច័ន្ទពេញវងមានពន្លឺភ្លឺស្រស់ស្រទន់ស្រស់ថ្លាកំពុងកោចរយត្រាទៅក្នុងអាកាសវេហាអ្នកភិល័យជាថ្ងៃដែលមានសារៈសំខាន់បំផុតក្នុងព្រះពុទ្ធសាសនាដែលពុទ្ធសាសនិកជនទាំងបព្វជិតទាំងក្រហស្ថនាំគ្នាប្រពធ្វើពិធីមិគបូជាបុណ្យមិគបូជាប្រពធ្វើឡើងដើម្បីជាការនឹករលឹកឃើញនៅបព្វហេតុទាំងឡាយ3យ៉ាងដែលបានកើតឡើងក្នុងកាលពីសម័យពុទ្ធកាលគឺទី1ជាថ្ងៃដែលព្រះពុទ្ធអង្គទ្រង់ប្រពធ្វើចតរង្គសន្និបាតទី2ជាថ្ងៃដែលព្រះពុទ្ធអង្គទ្រង់សម្ដែងព្រះឱវាទបាតិមោកទី3ជាថ្ងៃដែលព្រះពុទ្ធអង្គដាក់ព្រះជន្មាយុសង្ខារដើម្បីបរិនិព្វានចតរង្គសន្និបាតការប្រជុំប្រកបទៅដោយអង្គ4គឺ1ថ្ងៃឧបោសថព្រះច័ន្ទពេញវងប្រកបទៅដោយផ្កាយប្រចាំខែមិគគឺថ្ងៃ15កើតពេញបូរមីខែមិគ2ថ្ងៃព្រះភិក្ខុទាំង1250អង្គអត់មាននរណានិមន្តឡើយស្រាប់តែមកប្រជុំគ្នាខុសធម្មតា3ព្រះភិក្ខុតាំងទាំងអម្បាលនោះជាពធជនឬសោតាបណៈសកតាគាមីអនាគាមីឬព្រះអរហន្តសុខវិបាសកៈសំបីតែមួយរូបក៏មិនមានសតសឹងតែជាព្រះអរហន្តសម្រាប់នៅអភិញ្ញាគ្រប់គ្រប់រូប5សំបីតែមួយរូបដែលកោសក់តដោយកំបិតហើយបួសក៏មិនមានសតសឹងតែជាអេហិភិក្ខុទាំងអស់ក្នុងថ្ងៃ15កើតពេញបូរមីខែមិគព្រះអង្គទ្រង់គង់នៅក្នុងសុខារខតានាភ្នំកិច្ចកោតចិត្តក្រុងរាជគ្រឹះពេលនោះព្រះសម្មាសម្ពុទ្ធសម្ដែងទីខនខសោតប្រោះបរពាជក់ឈ្មោះទីខនខខណៈពេលនោះព្រះធម្មាសេនាបតីសរិបុត្រនិមន្តស្ថិតនៅខាងស្ដាំបកផ្លិតថ្វាយព្រះសម្មាសម្ពុទ្ធបានពិចារណានៅព្រះធម៌តាមក្រសែដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងក៏បានសម្រេចនៅព្រះអរហន្តដល់ទីបំផុតនៃសាវកបារមីញាណនិងបញ្ញា16ចំណែកឯទីខនខៈក៏បានសម្រេចនៅសោតាបត្តិផលកាលព្រះអតិតរៀបនឹងអស្ដង្គតព្រះអង្គទ្រង់បញ្ចប់នៅធម្មទេសនានេះហើយទ្រង់និមន្តចុះពីភ្នំកិច្ចកោតព្រះអ
ង្គទ្រង់យាងទៅកាន់វត្តវេលវ័នហើយទ្រង់បានប្រជុំនៅសាវកប្រកបទៅដោយអង្គ4នេះឯងពាក្យថាអភិញ្ញា6ពាក្យថាអភិញ្ញា6ប្រែថាការដឹងដ៏ក្រៃលែងការដឹងដ៏អស្ចារ្យប្រាជ្ញាជាគ្រឿងដឹងច្បាស់អភិញ្ញាទាំងនេះជាគុណសម្បត្តិរបស់ព្រះអរហន្តមានព្រះសម្មាសម្ពុទ្ធជាដើមឬថាអភិញ្ញានេះជាផលដ៏ប្រសើរបំផុតរបស់ព្រះអរហន្តដែលលោកបានអភិនិហាកសាងសន្សំទុកមកដើម្បីប្រាថ្នាហោកប្រសពចំពោះអភិញ្ញាអភិញ្ញា6យ៉ាងនោះគឺទី1សម្ដែងរិទ្ធបានទី2ត្រជាតើបទី3កំណត់ដឹងចិត្តអ្នកដតីទី4បើឃើញជាតិកំណើតក្នុងកាលមុន5ភ្នែកតើប6ដឹងការទាំងអស់នៃសាវកត្រង់សម្ដែងព្រះអវាទបាតិមោកកាលព្រះអរហន្តទាំង1250អង្គបាននិមន្តមកប្រជុំគ្នាហើយគឺនិមន្តមកអំពីគ្រប់បុរាណចេតិយ1000អង្គគ្រប់អគ្គសាវក250អង្គទៅព្រះពុទ្ធអង្គទ្រង់សម្ដែងនៅព្រះអវាទបាតិមោកថាអ្នកណាមួយជាអ្នកប្រតិបត្តិនៅធម៌សំគួរដល់ធម៌ជាអ្នកប្រតិបត្តិដោយត្រឹមត្រូវជាអ្នកប្រតិបត្តិតាមធម៌ជាប្រក្រតីអ្នកនោះឈ្មោះថាធ្វើសេចក្តីគោរពរាប់អានបូជានៅព្រះតថាគតដោយបដិបត្តិបូជាជាការបូជាដ៏ឧត្តមកិរិយាមិនធ្វើបាបទាំងពួងកិរិយាបំពេញនូវកុសលធម៌កិរិយាធ្វើចិត្តរបស់ខ្លួនឲ្យផូរផង់ទាំងនេះជាពាក្យព្រានប្រដៅនៃព្រះពុទ្ធទាំងឡាយអំណត់គឺសេចក្តីអត់ធន់ជាតបៈធម៌ដ៏ឧត្តមព្រះពុទ្ធទាំងឡាយទ្រង់ត្រាស់សម្ដែងថាព្រះនិព្វានជាគុណជាតិដ៏ឧត្តមអ្នកបួសដែលបៀតបៀនសត្វដទៃសម្លាប់សត្វដទៃមិនមែនជាបាបចិត្តមិនមែនជាសមណៈឡើយកិរិយាមិនតេដៀលអ្នកដតីកិរិយាមិនបៀតបៀនអ្នកដតីមួយកិរិយាសង្រួមក្នុងបាតុមោកមួយភាវៈដឹងប្រមាណក្នុងផតាហាមួយទីដេកនិងទីអង្គុយដ៏ស្ងាត់មួយកិរិយាបំពេញព្យាយាមក្នុងអធិចិត្តមួយទាំងនេះជាពាក្យពៀនប្រដៅនៃព្រះពុទ្ធទាំងឡាយព្រះពុទ្ធទ្រង់ដាក់ព្រះជន្មាយុសង្ខារក្នុងរវាង45ព្រះវស្សាព្រះពុទ្ធអង្គទ្រង់បំពេញពុទ្ធកិច្ចទាំង5ប្រការជាកិច្ចដែលព្រះពុទ្ធទាំងពួងពីបុរាណកាលតែងតែធ្វើក្នុងប្រកាសសាសនាគឺទី1ក្នុងវេលាព្រឹកទ្រង់ត្រាច់ទៅដើម្បីបិណ្ឌបាតទី2វេលារសៀលទ្រង់សម្ដែងព្រះធម៌ទេសនាដល់សាធារណជន3ក្នុងវេលាត្រឡប់ទ្រង់ប្រទានអវាទដល់ភិក្ខុសង្ឃទាំងឡាយ4ក្នុងវេលាកណ្ដាលអត្រាទ្រង់ដោះស្រាយប្រស្នានៃទេវតា5ដល់ពេលវេលាបែកបច្ចោសម័យទ្រង់ប្រមើលមើលនៅសត្វដែលមានផប់និងអត់ផប់បើទ្រង់ឃើញសត្វណាមានផប់ហើយជាពុទ្ធ
វេនិយមនោះព្រះអង្គទ្រង់និមន្តទៅប្រោះដោយព្រះអង្គឯងបើសត្វណាជាសាវកវេនិយៈមាននិស្ស័យត្រូវសាវកអង្គណាប្រោះបាននោះព្រះអង្គទ្រង់ញៀនប្រះចាត់ជាសាវកអង្គនោះឲ្យទៅប្រោះព្រះដ៏មានព្រះភិយជាម្ចាស់ទ្រង់ប្រតិបត្តិធ្វើពុទ្ធកិច្ចទាំង5ប្រការនេះអស់45ព្រះវស្សាដល់ចេញវស្សាទី45ព្រះអង្គទ្រង់និមន្តចេញអំពីស្រុកវេលុវៈត្រាច់ទៅកាន់ចរិតតាមលំដាប់ដល់ថ្ងៃពេញបូរមីខែមិញឆ្នាំមសាញ់បញ្ញស័កព្រះអង្គទ្រង់គង់នៅបវាលចេតិយព្រះជន្មស្រីទ្រង់ដាក់ព្រះជន្មាយុសង្ខារដោយទ្រង់មានព្រះពុទ្ធដីកាចម្ពោះមេថាមនាលមានចិត្តបាបចូលអ្នកមានសេចក្តីខ្វល់ខ្វាយតិចចុះការបរិណិពានរបស់តថាគតមិនយូរប៉ុន្មានទេកន្លង3ខែអំពីថ្ងៃនេះទៅតថាគតនឹងបរិណិពានព្រះពុទ្ធអង្គទ្រង់ដាក់ព្រះជន្មាយុសង្ខារលោកព្រះដ៏មានព្រះភិយទ្រង់ដាក់អាយុសង្ខារដូច្នេះហើយការក៏ក្រើកនៃផែនដីយ៉ាងធំក៏ក្រើកឡើងគួរឲ្យព្រឺរោមព្រឺស្បែកទាំងផ្គរលន់លឺឡើងពួកសាវកទាំងឡាយមានព្រះអានន្ទជាដើមក៏កើតធម៌សង្វេគសោយសោកចិត្តទុកដុកដួលគ្រប់អាត្មាព្រះពុទ្ធទ្រង់ជាអ្នកប្រាជ្ញទ្រង់ពិចារណាឃើញថាបរិណិពានដែលមានគុណថ្លឹងមិនបានផងនៅភពផងទ្រង់លះបង់នៅសង្ខារដែលនាំសត្វទៅកាន់ភពផងទ្រង់ត្រេកអរនៅអារម្មណ៍ខាងក្នុងផងដោយវិបស្សនាមានព្រះហឫទ័យតាំងមាំហើយដោយអំណាចសមថៈផងទ្រង់ទុំលាយនៅបណ្ដាគឺកិលេសដែលកើតមាននៅក្នុងខ្លួនដូចជាក្រោះមនាភិក្ខុទាំងឡាយឥឡូវនេះតថាគតនឹងដាស់តឿនអ្នកទាំងឡាយសង្ខារទាំងឡាយមានសេចក្តីវិនិច្ឆ័យទៅជាធម្មតាអ្នកទាំងឡាយចូលញ៉ាំងកិច្ចទាំងពួងឲ្យសម្រេចដោយសេចក្តីមិនប្រមាទចុះព្រះនិព្វាននឹងមានដល់តថាគតមិនយូរឡើយកន្លង3ខែពីថ្ងៃនេះទៅតថាគតនឹងចូលកាន់ព្រះបរមនិព្វានតរៀងទៅ